បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានចំណេះដឹងបន្តិចបន្តួចមួយចង់ចែករំលែកទៅដល់បងប្អូនដែលត្រៀមនឹងឡើងមុខធ្វើការនៅប្រទេសកូរ៉េដំបូងឲ្យបានដឹងពីបទពិសោធន៍នោះហើយបទពិសោធន៍នេះដែរគឺខ្ញុំបានឆ្លងកាត់ផ្ទាល់តែម្ដងបាទនៅក្នុងប្រទេសកូរ៉េគឺការជ្រើសរើសស្បែកជើងការពីជ្រើសជ្រើសរើសទំហំស្បែកជើង ក៏ដូចជាប្រើនៅស្រោមជើងឲ្យត្រូវនឹងជើងរបស់យើងបាទហើយចង់ដឹងថាការប្រើប្រាស់ស្របជើងជ្រើសរើសស្របជើងនឹងស្រោមជើងនេះមានសារៈប្រយោជន៍សំខាន់អ្វីខ្លះសូមបងប្អូនតាមដានដូចតទៅបាទបាទចំណុចដំបូងគឺខ្ញុំចង់និយាយពីស្បែកជើងកាពីបាទជាការពិតណាស់មកដល់នៅពេលដែលបងប្អូនទាំងអស់គ្នា មកដល់ប្រទេសកូរ៉េរោងចក្ររបស់បងប្អូនឬក្រុមហ៊ុនរបស់បងប្អូននៅប្រទេសកូរ៉េនឹងជូនបងប្អូនទៅទិញស្បែកជើងកាបៀបាទហើយស្បែកជើងកាបៀនេះខាងមុខនេះគឺដែកបើភាសាសាមញ្ញគឺហៅអាក្បាលដែកខ្មែរយើងហៅបាទអញ្ចឹងបើបងប្អូនត្រូវរើសស្បែកជើងកាបៀនេះបើបងប្អូនរើសទំហំ ចុះខ្ញុំលើកជាឧទាហរណ៍មួយបាទស្ពើជើងនៅក ਰੇ គឺទំហំនេះបាទ275 280ចឹងទៅ265 260ចឹងណានេះគឺ275បាទ275បាទហើយបើសិនជាបងប្អូនជ្រើសរើសទំហំស្ពើជើងបើសិនជាបងប្អូនលោទៅទំហំពីរឧទាហរណ៍260 បងប្អូនពាក់ទៅមានអារម្មណ៍ថាត្រូវលមមມັນកលងហើយມັນចង្អៀតលមមបងប្អូនកុំយកដាច់ខាតបាទកុំយកដាច់ខាតបងប្អូនត្រូវជ្រើសរើសទំហំស្បែកជើងឲ្យលើសពីទំហំជើងយើង5លេខឧទាហរណ៍នេះ275បាទនេះជាទំហំ275បើមិនជាទំហំជើងបងប្អូនត្រូវ275បងប្អូនត្រូវជ្រើសរើសយក280 មូលហេតុអ្វីបាទមូលហេតុទី1នៅពេលដែលយើងជ្រើសរើសធំមស្វាជើងធំជើងជើងរបស់យើងគឺធ្វើឲ្យជើងរបស់យើងអត់ឈឺទេនៅពេលដែលយើងពាក់ធ្វើការនៅក្នុងរោងចក្របាទចឹងធម្មតាយើងដឹងហើយនៅក្នុងប្រតិក្រេគឺធ្វើការមួយថ្ងៃ8ម៉ោងចឹងយើងត្រូវដាល់ទៅដើរវិញដើរចុះដើរឡើងដើរចុះដើរឡើងចឹងបាទសិនយើងពាក់ស្បែកជើងល្មមពេកគឺវាធ្វើឲ្យយើងឈឺជើង បាទនេះគឺធ្វើឲ្យយើងឈឺជើងចំណុចទី1នៅពេលដែលយើងជ្រើសរើសតម្ភូមធំជាងជើងយើង5លេខគឺបានន័យថាយើងអត់ឈឺជើងទេបំធម្មតាតម្បងគឺយើងពាក់មួយសัปดาห์តម្បងឬក៏ពីរសัปดาห์យ៉ាងយូរអាចមានអារម្មណ៍ឈឺជើងទោះស្វាជើងធំក៏ដោយតែនឹងតម្បងដែរបាទបាទអានេះខ្ញុំធ្លាប់ឆ្លងកាត់អញ្ចឹងបើបើសិននេះបើបងប្អូនត្រូវចាំថាបើបងប្អូនត្រូវតម្ភូម260បងប្អូនត្រូវជ្រើសរើស265 យកជ្រលារ um, រៃល um, ើពី5 um. លេខហើយចំណុចទី1មិញខ្ញុ or, yup ំលើកឡើងគឺកំអូជើងចំណុចទី2គឺកំអូជើងហើយកំអូស្អីជើងទៀតហើយចំណុចទី2គឺអត់ឲ្យស៊ីស្រោមជើងអត់ស៊ីស្រោមជើងនេះអត់ឆាប់សឹកអាកែងនេះនៅពេលដែលយើងពាក់ទំហំធំជាងគឺបើនេថាជើងយើងកែងជើងគឺអាចដល់ក្រោយនេះទេវិនិតថងនេះអញ្ចឹងវាដ ᅡ ទៅមានមាន ការកកិតជាមួយនឹងស្រោមជើងនេះបន្តិចបន្តួចទេអញ្ចឹងស្រោមជើងយើងប្រើបានយូរអានេះជាអឺចំណុចសំខាន់ដែលយើងត្រូវជ្រើសរើសស្បែកជើងដែលមានទំហំធំជាងយើងជើងយើង5លេខអញ្ចឹងបងប្អូនត្រូវចាំថាបើជើងយើងត្រូវនៅទំហំ260យើងត្រូវជ្រើសរើស265បាទត្រូវឡើង5លេខដើម្បីកុំឲ្យឈឺជើងក៏ដូចជាស៊ីស្រោមជើង បាទនេះគឺជាចំណុចទី1ໃນការជ្រើសរើសអស្បែកជើងតម្ហុងស្បែកជើងឲ្យត្រូវនឹងជើងយើងចូលមកដល់ចំណុចទី2គឺខ្ញុំចង់និយាយពីស្រោមជើងបាទស្រោមជើងហ្នឹងហើយស្រោមជើងវាស្បែកជើងចេញសិនស្រោមជើងស្រោមជើងបងប្អូនត្រូវចាំថាពេលយើងមកពិការគឺយើងត្រៀមហើយអញ្ចឹងស្រោមជើងស្រោមអីយើងត្រៀមប៉ុន្តែ ចំណុចដែលខ្ញុំត្រូវឲ្យបងប្អូនត្រៀមស្រោមជើងបើបងប្អូនគូត្រៀមគឺត្រៀមតែបន្តិចនឹងទួយបានហើយពីខ្មែរបាទមូលហេតុអ្វីគឺមូលហេតុស្រោមជើងនៅប្រទេសខ្មែរយើងនៅពេលដែលប្រើប្រាស់ជាមួយស្បែកជើងនៅប្រទេសកូរ៉េមិនថាស្បែកជើងកាពីឬក៏ស្បែកជើងផ្សេងដែលផលិតនៅប្រទេសកូរ៉េគឺស្រោមជើងនៅផលិតនៅខ្មែរយើងអត់ស៊ីគ្នាទេគឺធ្វើឲ្យមានក្លិនក្លិនស្អុយ ជាមោទនភាពខ្ញុំប្រើប្រាស់ស្រោមជើងមកពីផ្នែកញ៉ប់ឈ្នោតជើងខ្ញុំមិនស្អុយហើយខ្ញុំមកសាដដោះជើងណាស់ចេញមកពីធ្វើការចឹងដោះតែនៅតែស្អុយខ្ញុំគឺគិតគូដោះស្រោមជើងខ្ញុំចាប់បានដូរស្រោមជើងចេញខ្ញុំពាក់ស្រោមជើងនៅប្រទេសកាដេมันបានរយៈពេលប្រមាណផងគឺខ្លាននោះបាត់គឺនេះមូលហេតុដែលខ្ញុំរកឃើញគឺមកពីការប្រើប្រាស់ស្រោមជើងដែលផលិតនៅប្រទេសខ្មែរយើងគឺអុកស៊ីជាមួយនឹងស្បែកជើងនៅប្រទេសកាដេដូច្នេះ បាទសិនជិះបងប្អូនឡាមកកូរ៉េបងប្អូនបានទស្សនាវីដេអូនេះបាទគូតើបងប្អូនដាក់ស្រោមជើងកំអជើងទៅបាទដាក់បន្តិចបន្តួចមកបានហើយ២៣គូបានហើយបាទព្រោះនៅពេលដែលយើងដាក់មកក៏ប្រើទៅនៅតែស្អុយអញ្ចឹងវាស្អុយទៅពេលយើងដោះបើជើមកស្អុយនេះអញ្ចឹងយើងគូតមកដល់កូរ៉េយ៉ាងយូរថាកន្លះឆ្នាំចុះយើងដូរស្រោមជើងបើប្រើស្រោមជើងកូរ៉េបើយកល្អ មានខ្មែរនៅចិត្តអីយើងគួរតែពឹងពាក់គេឲ្យជួយនៅទិញស្រមជើងក៏បានដែរមកយល់អត់ស្គាល់មកប្រទេសកូរ៉េដំបូងគួរតែបដូរប្រាឈប់ស្រិតប្រើស្រមជើងដែលផលិតនៅប្រទេសខ្មែរតែពូអត់ស៊ីគ្នាជាមួយស្រមជើងនៅកូរ៉េទេហើយនេះគឺជាបដផ្សោតដែលខ្ញុំធ្លាប់ឆ្លងកាត់បាទស្អុយជើងណាស់បាទនឹងហើយហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងគឺខ្ញុំចង់និយាយពីស្បែកជើងការជ្រើសរើសទំហំស្បែកជើង ដូចជាការប្រើប្រាស់នៅស្រោមឈើបាទបាទជួងក្រោយក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដើម្បីទស្សនាវីដេអូនេះហើយសូមជូនពរបងប្អូនតាម mold ធ្វើការនៅប្រតិការឲ្យជួបតែកលាយលើ Facebook កាងនេះត្រូវការចត់ល្អសូមបានប្រកខែច្រើនច្រើនសុខភាពល្អទាំងអស់គ្នាបាទអរគុណជម្រាបលា